รมัดเจตีไม่ตรคมขลวนสตรสถาปนกรมหนสวรรณพุ่มอจรณะตรอบนคัสิมเรียมเจ้ากรมเสิร์ฟสูสลาดดมบงริทนิพนุปิงในทงไงตีประบุนข้าอุสเพชนำปีปอมภัยใบบานจังเดกาสมรัยคมขลวนโลกใสเจียวนาราสถาปนกรมหนสวรรณพุ่มอจรณะตรอบนคัสิมเรียมได้โจทย์ปนทเนเกปริซอชมุ่ยเจียวนาราเพชรใสอายุ36ឆ្នាំត្រូវបានចាប់ខ្លួននៅថ្ងៃទី8ឧសភា2023នៅខេត្តសៀមរាបហើយបានបញ្ជូនមកសាលាដំបងរាជធានីភ្នំពេញជាប់ចោទពីបទរំលោភលើទំនុកចិត្តប្រព្រឹត្តនៅចំណុចសន្តិការ Devon ស្ថិតនៅសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញកាលពីថ្ងៃទី17វិច្ឆិកា2019នឹងនៅរាជធានីភ្នំពេញកាលពីថ្ងៃ30វិច្ឆិកា2019បទល្មើសព្រហ្មទណ្ឌដែលបានចែងតាមមាត្រា391និងមាត្រា392នៃក្រមព្រហ្មទណ្ឌសូមជម្រាបជូនថាស្ត្រីឈ្មោះជីវណារ៉ាបានរំលោភលើទំនុកចិត្តលើអនិកជននៅអូស្ត្រាលីក្នុងរង្វង់ទឹកប្រាក់ប្រមាណ600,000 ដុល្លារដើម្បីទិញដីសម្រាប់ពុះគម្រោងជាដីឡូនៅឃុំកណ្ដែកស្រុកប្រាសាទបាគងខេត្តសៀមរាបមានភាគហ៊ុនជាមួយគ្នា